ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងចែងថាតារាល្បីៗដែលជាជនជាតិកូរ៉េទាំងនេះសុទ្ធតែធំធាត់ឡើងនៅបរទេសចាសកូរ៉េខាងត្បូងអ្នកគាំទ្រអាចនឹងស្មានមិនដល់នោះទេថាតារាល្បីៗចាតារាកូរ៉េល្បីៗដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅក្នុងវិស័យ K-pop បច្ចុប្បន្នចាមួយចំនួនធំសុទ្ធសឹងតែធំធាត់ឡើងនៅបរទេសប៉ុន្តែពួកគេនៅតែអាចប្រើប្រាស់ភាសាកូរ៉េបានយ៉ាងល្អទាំងការច្រៀងនិងការប្រាស្រ័យតាក់ទងចាតាក់ទងគ្នាទៅវិញទៅមកចាជាការប៉ះណាការលូតលាស់ធំធាត់ឡើងនៅបរទេសជាគុណសម្បត្តិមួយផ្នែកផងដែរដែលអាចធ្វើឲ្យពួកគេអាចប្រើប្រាស់បានច្រើនភាសាព្រមទាំងអាចយល់ដឹងច្បាស់ពីវប្បធម៌បរទេសដែលខ្លួនកំពុងរស់នៅនឹងចាប្រទេសដែលខ្លួនធ្លាប់បានស្នាក់នៅចាបើប្រិមិត្តចង់ជ្រាបច្បាស់ចាច្បាស់ថាមុនពេលបានខ្លាយជាតារា K-pop តើតារាល្បីៗរូបណាធ្លាប់រស់នៅប្រទេសណាខ្លះចាចាទី1 RM ឬក៏ក្រុម BTS ហ្នឹងចា RM ធ្លាប់បានចាធ្លាប់បានសិក្សានៅនឹងរស់នៅប្រទេសចា Nova Zealand ចាមុនពេលដែលលោកបានបង្ហាញខ្លួនជាតារាចម្រៀងរបស់ផលិតកម្ម Big Hit ចាRose ក្រុម Blackpink ចាអ្នកគាំទ្រគ្រប់គ្នាប្រកាសជាបានដឹងហើយថានាងធំធាត់ឡើងនៅក្នុងប្រទេសអូស្ត្រាលីប៉ុន្តែពួកគេប្រហែលជាមិនបានដឹងថានាងពិតជាបានកើតនិងចំណាយពេលយ៉ាងយូរចាសសំទោសចំណាយពេលយ៉ាងច្រើននៅប្រទេសណូវែលសេឡង់ផងដែរចាចុងជឿនក្រុម GOT7 ចាចុងជឿនបានចំណាយពេលវេលាជាកុមារភាពរបស់ខ្លួននៅក្នុងអារ៉ាប់ចុងជឿនចាទី4 CL បានកើតនៅប្រទេសកូរ៉េខាងត្បូងប៉ុន្តែនាងបានចំណាយពេលវេលាយ៉ាងច្រើនរស់នៅក្នុងប្រទេសជប៉ុននិងប្រទេសបារាំងចាជាហេតុធ្វើឲ្យនាងអាចនិយាយភាសាបរទេសទាំងនេះបានយ៉ាងល្អចាទី5តារាអតីតសមាជិកក្រុម Tuni One ចាតារាត្រូវបានស្គាល់ថាជាតារាស្រីល្បីល្បាញក្នុងប្រទេសហ្វីលីពីននាងបានចំណាយពេលវេលារស់នៅទីនោះអស់រយៈពេលជាង10ឆ្នាំផងដែរចា IM ចាទី6 IM ក្រុម Monster X ចាដោយសារតែការផ្លាស់ប្ដូរការងាររបស់ឪពុកបានធ្វើឲ្យ IM ចាចំណាយពេលកុមារភាពរបស់ខ្លួនយ៉ាងយូរនៅឯ Boston ចាប៉ុន្តែនោះមិនមែនជាកន្លែងតែមួយដែលលោកធ្លាប់បានរស់នៅនោះទេចាស្ដែង IM ក៏ធ្លាប់រស់នៅក្នុងប្រទេសអូស្ត្រាលីចាអ៊ីស្រាអែលផងដែរចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា